សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែននិងសម្ដេចដេជូឧបត្ថម្ភថវិកាសម្រាប់បន្ទុកដល់ក្រុមសុខាសពលោកខេងសយុទ្ធនិងលោកស៊ុនផូឡាដែលពលីជីវិតក្នុងអបតវៈហេតុធ្លាក់អធមិកចាឬក្នុងភ្នំយ៉ាយាយខេត្តពោធិ៍សាត់ភ្នំពេញនៅថ្ងៃទី6ខែសីហាឆ្នាំ2024នេះសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្ដេចដេជូហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានចាត់លោកស្រីបណ្ឌិតអុកម៉ាលីអគ្គហេរ៉ាញឹកកាកបាទក្រហមកម្ពុជានិងយុគថវិកានិងគ្រឿងឧបភោគបរិភោគឧបត្ថម្ភដល់ក្រុមគ្រួសារសពលោកខេងឆៃយុទ្ធនិងលោកស៊ុនផូឡាដែលជាអាកាសយានិកពាលីក្នុងអបតវៈហេតុធ្លាក់អធមិកចានៅចំណុចក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងភូមិដាស្រុកវាវែងខេត្តពោធិ៍សាត់លោកស្រីបណ្ឌិតអុកម៉ាលីបានដឹកនាំក្រុមការងារចុះមកដល់ផ្ទះក្រុមគ្រួសារសពទាំងពីរដោយបានពំនំនៅប្រសាសន៍ផ្ដាំផ្ញើរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនចូលរួមរំលឹកទុកយ៉ាងក្រៀមក្រំបំផុតនិងមានការសោកស្ដាយយ៉ាងក្រៃលែងជួបក្រុមគ្រួសារសពលោកខេងចយុទ្ធនិងលោកស្រីស៊ុនផូឡាដែលជាអាកាសយានិកពាក្យលីក្នុងអបតវៈហេតុធ្លាក់អធមិកចានៅចំណុចក្នុងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់លោកស្រីបណ្ឌិតអុកម៉ាលីបានថ្លែងថាសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនគឺបានតាមដានពលមានជិបជនិចអំពីករណីធ្លាក់អធមិកចាតាំងពីថ្ងៃទទួលដំណឹងថាករណីធ្លាក់អធមិកចាលើក្នុងភ្នំយ៉ាវយ៉ៃខេត្តពោធិ៍សាត់កាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024មកម្លេះជាពិសេសគ្រាន់តែឮដំណឹងថារកឃើញសពអ្នកបើកបរយន្តហោះម្នាក់ទៀតព្រមនោះសម្ដេចគតិព្រឹទ្ធបណ្ឌិតក៏មិនបង្អង់យូរឡើយបានទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទដោយផ្ទាល់ទៅកាន់នាយឧត្តមសេនីយ៍គុនគីមដែលកំពុងនៅតំបន់រោងនោះដើម្បីសាកសួរនំពលមាននេះឲ្យបានលម្អិតនិងបានសម្ដែងនូវការសោកស្ដាយនិងចូលរួមរំលឹកទុកយ៉ាងក្រៀមក្រំជាមួយគ្រួសារសពបាននិយាយអំពីទំហំចិត្តនៃការគិតគូរមកដល់ពេលនេះហើយសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនក៏នៅតែបារម្ភពីសោកទុក្ខរបស់កូនចៅដែលជាក្រុមគ្រួសារសពដែលបាត់បង់សមាជិកគ្រួសារដោយមិនបានលាសម្បីតែវិមត្តចងក្រោយជាងនេះទៅទៀតគឺបំសតទុកនៅកូនតូចតូចនៅក្នុងបន្ទុកភយាដែលនេះគឺជាគ្រាដ៏លំបាកបំផុតរកអ្វីប្រៀបផ្ទឹមនឹងបានឡើយដូច្នេះហើយមេដាមនុស្សធម៌សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនបានចាត់ទុកសួរសតទុកដើម្បីស្វែងរកផលវិបាកអ្វីខ្លះទៀតដែលត្រូវរ៉ាប់រងក្រៅពីកូនតូចតូចនៅក្នុងបន្ទុកដើម្បីជួយសម្រាលបន្ទុកដ៏សែនធ្ងន់នេះបានខ្លះបន្ទាប់ពីបាត់បង់ប្តីដែលជាបង្គោលគ្រួសារដ៏រឹងមាំនិងកក់ក្ដៅក្នុងឱកាសនោះលោកស្រីបណ្ឌិតអុកម៉ាលីក៏បានលើកទឹកចិត្តដល់ភិយានៃសពទាំងពីរត្រូវរក្សាសុខភាពដើម្បីបន្តជាបង្គោលគ្រួសារជំនួសប្តីដែលបានលាចាកលោកដោយគ្មានថ្ងៃត្រឡប់វិញជាពិសេសមើលថែកូនៗដែលនៅតូចៗណាស់គាត់បានបាត់បង់ឪពុកហើយសូមកុំបាត់បង់ម្ដាយម្នាក់ទៀតទន្ទឹមនឹងនេះលោកស្រីបានណែនាំឲ្យក៏ដូចជាផ្ដាំផ្ញើឲ្យក្រុមគ្រួសារសពទាំងពីរខាងលើបន្តខិតខំប្រឹងប្រែងធ្វើយ៉ាងម៉េចជំរុញកូនកូនបានសរសើរទិនសូតចប់ចុងចប់ដើមដើម្បីឲ្យកូនមានចំណេះដឹងមានភាពរឹងមាំខ្លាយជាធនធានប្រកបដោយសមត្ថភាពខ្ពស់អាចជាទីពំនាក់សម្រាប់ខ្លួនឯងគ្រួសារនិងសង្គមជាតិជាមួយនឹងគ្នាដែរក្រុមគ្រួសារសពទាំងពីរខាងលើនេះក៏បានលើកដៃប្រណម្យទាំងពីរដោយទឹកភ្នែករំភើបនឹងការយកចិត្តទុកដាក់របស់មេដាមនុស្សធម៌សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរនីហ៊ុនសែនដែលបានទុកកូនចៅឲ្យរងាម្នាក់ឯងនោះឡើយតែងតែជួយសម្រាលទាំងផ្លូវចិត្តជីវភាពដល់កូនចៅកម្ពុជាគ្រប់គ្រប់រូបសូមនិយាយថាសពអាកាយនិកទាំងពីរគ្រួសាររបស់អ្នកបើកបរឈ្មោះស៊ុនផូឡាប្រពន្ធឈ្មោះខាន់ចាន់ឆុលអាយុ38កូនប្រុសខុនរតនៈបញ្ញាអាយុ12ឆ្នាំកូនស្រីខុនរតនៈនីសាអាយុ9ឆ្នាំអាស័យឋានភូមិគោកចំបក់សង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគ្រួសាររបស់អ្នកបើកបរខេងចយុទ្ធប្រពន្ធឈ្មោះឆែមកល្យាណអាយុ31ឆ្នាំកូនស្រីខេងដឹបមរកតឬមរកតអាយុ5ឆ្នាំកូនប្រុសខេងឌីវិភពអាយុ3ឆ្នាំរស់នៅក្នុងភូមិសាមគ្គីសង្កាត់រិស័យកែវខណ្ឌរិស័យកែវរាជធានីភ្នំពេញ
គុំលើកបានថាសម្ដេចកតេបណ្ឌិតប៊ុននីហ៊ុនសែនមិនត្រឹមតែគិតគូរដល់សពនិងគ្រួសារសពទាំងពីរខាងលើនោះទេដោយរំលងនៃការរកឃើញសពអាកាសយានិកទាំងពីរមេដាមនុស្សធម៌ក៏បានគិតគូរនឹងអបធម្មថវិកាចំនួន400លានរៀលដល់កងកម្លាំងប្រតិបត្តិការរោគធម្មបកិច្ចនៅតំបន់ជួរភ្នំកវ៉ៃដើម្បីលើកទឹកចិត្តជូនពួកគាត់ដែលខិតខំបំពេញការងារមិនខ្លាចនឿយហត់ក្នុងការស្វែងរកធម្មបកិច្ចនិងអាកាសយានិកពីរនាក់រហូតដល់ទទួលបានជោគជ័យបាក់ក្នុងនោះកងកម្លាំងប្រតិបត្តិការប្រទេសគឺអធិបតេយ្យនៅចង្កេះភ្នំយ៉ាយៃនីរុស៊ីលថ្ងៃទី29ខែកក្កដាឆ្នាំ2024ហើយក៏បានរកឃើញសាកសពអាកាសយានិកម្នាក់ទៀតមកខេងឆៃយុទ្ធនៅនឹងកៅអីអធិបតេយ្យនោះបន្ទាប់មកនៅវេលាម៉ោង 10:30 នាទីនៅថ្ងៃទី30ខែកក្កដាឆ្នាំ2024កងកម្លាំងរុករោក៏បានប្រទេសគឺអាកាសយានិកម្នាក់ទៀតឈ្មោះស៊ុនផូឡាដែលបានបាត់បង់ជីវិតនៅចម្ងាយប្រមាណ210ម៉ែត្រពីចំណុចធ្លាក់អធិបតេយ្យយោធា Z9 បានបាត់ដំណឹងការពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ខណៈពេលកំពុងវឹកវរនៅតំបន់ជួរភ្នំក្រវ៉ាញខេត្តពោធិ៍សាត់សម្រាប់ប្រតិបត្តិការរុករកអធិបតេយ្យនេះមានកងកម្លាំងចូលរួមជាង 1,000 នាក់បេសកកម្មប្រតិបត្តិការរុករកនេះបានប្រព្រឹត្តគ្រប់មធ្យោបាយរួមមានកងកម្លាំងរុករកលើតំបន់ព្រៃដោយប្រើអធិបតេយ្យយន្តហោះដ្រូននិងកម្លាំងថ្មើរជើងចូលក្នុងតំបន់ព្រៃក្រាស់តាមជ្រោះចលងភ្នំនោះតែម្ដងបាទសូមអរគុណសូមជម្រាបលា